ធនុនកលហើយក្រឡៃលាយបកស្រ័យអ្នកស្រីត្រីដាណាຕົកពេលឲ្យ12ម៉ោងឲ្យក្រុមហ៊ុនទេសចរមួយនេះសំទោបានមិនដូចដូច្នោះទេជួបគ្នាតាមផ្លូវច្បាប់ បងប្អូនជាទីគោរពរាប់អានពែពន់ជាមួយនឹងលោកជំទាវត្រីដាណាបានបញ្ជាក់សារជាថ្មីជាមួយនឹងរឿងរ៉ាវនៃករណីក្រុមហ៊ុនទេសចរមួយដែលបានបោកប្រាស់ទំនុកចិត្តរបស់លោកស្រីធ្វើឲ្យលោកស្រីមានការខំសំភាយយ៉ាងខ្លាំងពីព្រោះថានៅក្នុងមួយជីវិតរបស់លោកស្រីហើយមិនដែលចាញ់មកគេបែបនេះនោះទេនេះជាលឹកទីមួយហើយសម្រាប់លោកស្រីនៅពេលដែលចាញ់មកគេមានអារម្មណ៍ថាឈឺចាប់ណាស់ពីព្រោះថា ការនៃរោគស៊ីនឹងធ្វើការមិនដែលមានអ្នកណាហ៊ានកេងបំលំបែបនេះទេស្រាប់តែមានក្រុមហ៊ុនទេសចរមួយបានបំលំនឹងជាពិសេស គឺបោកប្រាស់ទំនុកចិត្តទៅលើលោកស្រីដែលធ្វើលោកស្រីត្រីដាណាផ្ទុះប្រតិកម្មជាបន្តបន្តដល់ថ្នាក់បង្ហាញឈ្មោះរបស់ក្រមហ៊ុនទេសចរនោះជាសាធារណៈក្រោយពេលដែលយកលោកស្រីទៅចោលនៅចំកាត់បនញោកជាពិសេសក៏មិនមានករណីនាំលោកស្រីទៅ count down ជាដើមដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត យ apan ជាមួយនឹងលោកជំទាវត្រីដាណាបានຕົកឱកាសឲ្យសារជាថ្មីម្ដងទៀតចំនួន12ម៉ោងឲ្យទៅកាន់ក្រុមហ៊ុនទេសចរមួយដែលបានបោកប្រាស់ទំនុកចិត្តទៅលើលោកស្រីជាពិសេសបើមិនដូច្នោះទេជួបគ្នាតាមផ្លូវច្បាប់និងមិនត្រឹមតែជួបគ្នាតាមផ្លូវច្បាប់នោះទេនឹមទៀមទៀនលុយទាំងអស់យកមកវិញដាក់ឲ្យទៅកាន់មន្ទីរពេទ្យកុនភៈបុផាថែមទៀតផងលោកជំទាវត្រីដាណាដែលត្រូវបានគេស្គាល់ថាជាតការហាងមៀពេជ្រធំម្នាក់ ដែលតាំងតើទទួលបាននឹងការគ្រប់គ្រងស្រឡាញ់យ៉ាងខ្លាំងពីសํานះមហាជនគម័យជិទូទៅរហូតមកទុននឹងពេលបច្ចុប្បន្ននេះរឿងរាយដែរកំពុងតែធ្វើឲ្យមានការផ្ជាផ្អល់នៅក្នុងថ្ងៃខុនដុនគឺជាថ្ងៃទឹកភ្នែករបស់លោកស្រីដោយចំណុចកម្ពស់ប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននព័ត៌មានថ្មីថ្មីបន្ថែមទៀតក្រ ாய் ពេលដែលនាំកូនកូនទៅលេងប្រទេសម៉ាឡេស៊ីនៅក្នុងឱកាសថ្ងៃឆ្លងឆ្នាំនៅពេលកន្លងទៅនេះ តាមរយៈក្រុមហ៊ុនទេសចរមួយហើយទទួលបានការខកចัดជាទង្វន់អ្នកស្រីត្រីនារណាក៏បានបង្ហោសាជឿបន្តបន្ត យ apan ជាមួយនឹងរឿងចាស់ស្ដែងកាលពីថ្ងៃទី5ខែមករាឆ្នាំ2023ដែលអ្នកស្រីបានមានប្រសាសន៍ថាទំលឿឈ្មោះក្រុមហ៊ុនមុខមហោបនិងបន្ទប់ដឹកក្រុមហ៊ុនទេសចរមួយនេះបានៀបចំសម្រាប់គូសាអ្នកស្រីអមជាមួយនឹងសាររៀបរាប់ថាញៀងខ្ញុំបានទៅពេលវេលាប៉ុន្តែគ្មានការឆ្លើយតបសនស្របណាមួយពីក្រុមហ៊ុនទេសចរ Two World Travel Cambodia សម្រាប់ញៀងខ្ញុំខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់នៅពេលវេលានិងឱកាសដ៏ល្អសម្រាប់កូនកូននៅក្នុងការមើលគំត្រួតឆ្លងឆ្នំ ដែលមួយឆ្នាំគឺមានតែម្ដងគណៈដែលសេវាកម្មទេសចរដែលនិយាយជាកញ្ចប់ VIP គឺមានអាចទៅទัวร์បានសូម្បីតែកន្លែងគេងដល់ល្អសំស្របម្យ៉ាងវិញទៀតខាងមុខកលឹកក្រុមហ៊ុនបានរៀបចំឲ្យខ្ញុំនឹងកូនកូនទៅស្នាក់នៅមួយកន្លែងនៅក្នុងប្រទេសម៉ាឡេស៊ីជិតព្រំដែននៃប្រទេសសង្ហាបូរីដែលជាកន្លែងស្ងាត់ស្ងាត់គ្មានការរៀបចំកម្មវិធីអ្វីទាំងអស់ទាំងដែលនឹងខ្ញុំផ្ទាល់គឺបានបញ្ជាក់ឲ្យថា ខ្ញុំត្រូវការកន្លែង count <coughs> down សบายៗព្រោះនាងខ្ញុំផ្ទាល់គឺមិនធ្លាប់ចូលប្រទេសតាំងពីនេះទេតើបរកសេវាកម្មក្នុងរមហ៊ុនទេសចរនៅពេលតំណែងតំណងสู่ពលរដ្ឋទៅផ្នែកអ្នកលក់គឺឈ្មោះរ័ត្នដែលនាងគឺខ្ញុំនឹងបាននិយាយជាមួយនឹងនាងផ្ទាល់ការពីរដំបងគឺអ្នករៀបចំដំណើរគាត់នឹងបាននិយាយតបមកវិញ ដោយគ្មានសុជីវធម៌គ្មានទំនួលខុសត្រូវថានេះគឺជាការចង់បានរបស់នាងខ្ញុំគេរៀបចំឲ្យតាមការចង់បានអញ្ចឹងហើយនេះគឺជាការមើលងាយមកលើនាងខ្ញុំនេះនាងខ្ញុំគឺជាអ្នកនិញ័យដល់ផ្តងចော့តំរំនឹងបងប្អូនផ្សេងៗទៀតតាធ្លាប់ជួបបញ្ហាបែបនេះទេនាងបានលើកឡើងថាខ្ញុំស្ដាយពេលវេលានឹងទំនុកចិត្តលើក្រុមហ៊ុនជាពិសេសអាណត្តិកូនកូនដែលខ្ញុំត្រូវមើលគេឆ្លងឆ្នាំ តាមរយ្យបណ្ដាងដំណាក់តំណងសង្គមទាំងរីជរាយទាំងដែលពួកគាត់គឺត្រូវស្នាក់នៅកន្លែងដ៏ស្ងប់ស្ងាត់ហើយទទួលទានអាហារគឺមិនមានសូម្បីតែភេរចៈមួយកំប៉ុងសម្រាប់កូនកូនរបស់ខ្ញុំផឹកជាដើមក្រោយមកទៀតក្រោយមកទៀតគឺត្រូវបានឲ្យក្រុមហ៊ុនត្រូវសរសេរលិខិតសុំទូលលើរូបនាងខ្ញុំដោយឲ្យបុគ្គលិកម្នាក់ឈ្មោះរ័ត្នទទួលស្គាល់កំហុសរបស់ខ្លួនទាំងអស់និងករណីមើងងាយមកលើរូបនាងខ្ញុំម្យ៉ាងទឹកទៀតម្យ៉ាងទៀតប្រាក់ចំនួន105760ដុល្លារ នៅក um, ្នុងដំណ្នាកំសាន្តគឺត្រូវតែវល់ត្រឡប់ជាជំនួយដល់មន្ត្រីពេទ្យកូនប្រភពបុផាវិញជាដាច់ខាតនេះគឺជាបញ្ជារបស់អ្នកនាងតែម្ដងយ៉ាងណាក៏ដោយក្រោយពេលដែលរៀបរាប់អំពីរឿងខាងលើមិនអស់ចិត្តនៅក្នុងថ្ងៃទី8ខែមករាឆ្នាំ2023អ្នកស្រីបានធ្វើការឡាយបន្ថែមបកស្រាយចំវិញរឿងរ៉ាវដោយដាក់ចំណងជើងធំៗថាសូមបកស្រាយរឿងក្រុមហ៊ុនទេសចរ Two World Travel Cambodia ដែលបានបោកប្រាស់ទំនុកចិត្តញងខ្ញុំបន្ទាប់ពីឡាយបោស្ស្រាយរួចមកអ្នកស្រីនឹងក៏បានបង្ខុសសារຕົកអោយពេល12ម៉ោងនឹងរອບពីពេលបង្ខុសហើយក្រុមមន្ត្រីសច្ចាខាងលើចេញលិខិតសុំតោជាសាធិរណៈនិងសន្យាពង្រឹងសេវាកម្មឡើងវិញជូនអ្នកក្រោយក្រោយទៀតបើមិនដូច្នោះទេអ្នកស្រីនឹងសម្ដែងដាក់ចិត្តដាក់ពាក្យបណ្ដឹងតាមផ្លូវច្បាប់កាកែហាងពេជ្ររុកនេះក៏បានបង្ខុសសាររៀបរាប់ដូចនេះថា ទោះបីជាខ្ញុំទទួលរងក្នុងករណីមើលងាយនិងខាតបង់ពេលវេលាដ៏មានតម្លៃរបស់ខ្ញុំតែខ្ញុំចូលចិត្តទុកឱកាសឲ្យគេណាស់នៅមុនពេលដែលបញ្ខំសារជាសាធារណៈនិងឈានទៅដល់លក្ខខណ្ឌនេះនឹងខ្ញុំបានទុកពេលឲ្យក្រមការងារដាក់លិខិតទៅក្រមហ៊ុនទេសចរ Tour World Travel Cambodia និងបន្តបន្ទាប់នឹងទុកពេលដល់24ម៉ោងពីដងដើម្បីសម្របសម្រួលនឹងចង់ទទួលបានក្នុងការសុំទោសមួយដ៏សមរម្យដោយនឹងខ្ញុំគឺមិនបង្ខំអ្វីទាំងអោះ គ្រាន់តែដើម្បីឲ្យមានអារម្មណ៍ខែកខ្ញុំល្អឡើងវិញប៉ុន្តែជាស្ដែងគេបៃជាមិនឆ្លើយតបជាមួយនឹងខ្ញុំហើយឆ្លើយតបជាមួយខ្ញុំទាំងអស់សំណើចខ្ញុំបៃជាកំណត់ពេលវេលាកំណត់ម៉ោងណាត់ជួបខ្ញុំនឹងរំលងដល់មួយសច្ចាដើម្បីសួរចម្លើយពីខ្ញុំវាហាក់បីដូចជាមើលងាយខ្ញុំកាន់តែខ្លាំងឡើងៗដោយខ្ញុំនឹងនិយាយនៅក្នុងឡាយមុននេះថាទោះបីជាខ្ញុំឲ្យខាងទេវីរៀបចំ ឯកសាររួចរាល់តែខ្ញុំសម្រេចចាត់ទុកឱកាសឲ្យគេចុងក្រោយទៀតបើអសិនជាມັນទៅទួស្គាល់នៅអវ័យដែលកាលឡើងនឹងចាញ់លិខិតសុំទូជាសាធារណៈនិងពន្យាពេលពង្រឹងសេវាកម្មឡើងវិញជូនអ្នកក្រោយនៅក្នុងរយៈពេល12ខែគិតមកដល់ month បងហ្នឹងនេះនាងខ្ញុំនឹងមិនដាក់ពាក្យបណ្ដឹងទេសម្រាប់ការប៉ារិច្ឆេទគឺនឹងការយកលុយទៅដាក់មន្តីបតកូនប្រភពបុផានៅទឹកប្រាក់ប៉ុន្មានក៏បាន និងតាមលັດធិបទៅចោះសង្ឃឹមថាអ្នកទាំងអស់គ្នាមិនជួបរឿងដូចខ្ញុំតែបើជួបរឿងដូចខ្ញុំត្រូវហ៊ានតតាំងហ៊ាននិយាយកាត់មិនត្រូវអង្គុយតូចចិត្តនៅក្នុងខ្លួនឯងនាំឲ្យមានវិបប័យសារ៉ៃនៅក្នុងជីវិតនោះទេដោយចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នៅឡើយ